ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube Ema Thy Thy នៅពេលនេះផងដែរពីឆានែលនឹងខ្ញុំក៏សូមលើកយកនៅព័ត៌មានចាសិល្បៈមួយតាក់ទងទៅនឹងតារាបង្ហាញម៉ូដចាវ័យក្មេងកូនកាត់ខ្មែរបុលការីតារាបង្ហាញម៉ូដចាកូនកាត់ខ្មែរបុលការីមានវ័យ16ឆ្នាំពិតជាស្រស់ស្អាតនិងអស្ចារ្យសង្ហាតែម្ដង ផាតរិកសឹមឡាសារ៉ូគឺជាតារាម៉ូដែលជើងថ្មីមួយរូបដែលបានប្រឡូកចូលនៅក្នុងវិស័យដើមម៉ូដនៅក្នុងប្រទេសកម្ពុជាគិតត្រឹមបច្ចុប្បន្ននេះគឺទើបតែមានអាយុ16ឆ្នាំប៉ុណ្ណោះចាប៉ូលគឺមានវ័យក្មេងហើយនឹងរោគស្រស់សង្ហាផាតរិកសឹមគឺទើបតែហក់ចូលនៅក្នុងវិស័យដើមម៉ូដនៅក្នុងស្រុកនេះពាក់កណ្ដាលឆ្នាំ2020នេះដោយចូលរួមជាមួយនឹងម៉ូដែលល្បីឈ្មោះ ដារ៉ាម៉ូដែលវ័យក្មេងបានបញ្ជាក់ថារូបគេមាននិស្ស័យស្រឡាញ់សិល្បៈដើមម៉ូដនេះជាយូរណាស់មកហើយប៉ុន្តែទើបតែសម្រេចចិត្តឈានជើងចូលនេះពេលនេះដោយសារថារូបគេមិនសូវមានពេលវេលាច្រើនសម្រាប់ការងារមួយនេះបូកសំជាមួយនឹងវ័យក្មេងផងទើបចេះតែអូសបន្លាយមកដល់បច្ចុប្បន្ននេះផេតរិកគឺរូបគេឆ្លៀតពីការសិក្សាបានខ្លះនិងមានវ័យគ្រប់គ្រាន់ល្មមអាចប្រឡូកបានហើយក៏ចៃដន្យមានមិត្តភក្តិខ្លះនៅក្នុងក្រុមបូដាខាងលើមានស្រា
ៀនខ្លួនឯងពីរឿងរ៉ាវថ្មីមួយដែលមិនធ្លាប់ជួបពីមុនមកតារាម៉ូដែលកូនកាត់រូបនេះបញ្ជាក់ថាវាជាការពិបាកណាស់ព្រោះថាលោកត្រូវប្រឹងរហូតខ្លាចជាតារាល្បីប្រចាំប្រទេសឬកម្រិតអន្តរជាតិប៉ុន្តែលោកថានឹងព្យាយាមឲ្យបានល្អនៅក្នុងប្រទេសជាមុនសិនជាពិសេសពេលនេះលោកកំពុងតែមានភាពរីករាយសម្រាប់ការងារក្នុងក្រុម Perfect Ten លោកបានចានិយាយថាខ្ញុំពិតជារីករាយជាមួយនឹងការងាររបស់ខ្ញុំនៅក្នុង Perfect Ten ខ្លាំងណាស់ខ្ញុំរីករាយជាមួយនឹងមេរៀនថ្មីថ្មីដែលមានតម្លៃជាច្រើនរួមទាំងការងារដែលបានស្គាល់មនុស្សថ្មីជាច្រើនទៀតនៅក្នុងក្រុមនេះផងដែរផេតរីគឺជាកូនកាត់ខ្មែរប៊ុលការីដែលមានម្ដាយជនជាតិខ្មែរនិងឪពុកជាជនជាតិប៊ុលការីហើយលោកមានបងប្អូន2នាក់គឺលោកទៅគឺជាកូនទី2ផេតរីគឺមានកម្ពស់រហូតដល់ទៅ 1.73 ម៉ែត្របច្ចុប្បន្ននេះកំពុងសិក្សាថ្នាក់ទី12នៅសាលា Food Spring ក្រៅពីការងារបង្ហាញម៉ូដដែលលោកចូលចិត្តលោកមានចំណូលចិត្តទៅលើការងារសិល្បៈផ្សេងទៀតផងដែរនោះគឺគូររូបភាពនិងផាត់ពណ៌ចាអញ្ចឹងគឺឥឡូវនេះដែរយើងតែងតែលេចមុខតារាចាស្រុកខ្មែររបស់យើងនឹងកូនកាត់ចាមកម្ដងមួយណាចាភាគច្រើនគឺឲ្យតែកូនកាត់មើលទៅគឺស្រស់ស្អាតតែម្ដងហើយចាចាអញ្ចឹងឥឡូវនេះដែរយើងបន្តជាមួយនឹងព័ត៌មានសិល្បៈមួយទៀតចាស់តាកតុងទៅនឹងម៉ារីចាអញ្ចឹងម៉ារីគឺថាឃើញគាត់អរៀងស្ងាត់ពីសិល្បៈមួយរយៈចាឥឡូវនេះដែរគឺម៉ារីបានស្លៀកឈុតកែច្នៃពីផ្លាស្ទិកចាគឺមើលទៅពិតជាចាស់លុយខ្លាំងតែម្ដងថ្មីថ្មីនេះអ្នកជំនាញថតរូបសញ្ជាតិបារាំងលោកជេរីម៉ៃចាមុនថាសួរគឺបានចាសហការជាមួយនឹងតារាសម្ដែងម៉ារីនិងអ្នកច្នៃម៉ូដយន្តរតនៈដើម្បីថតរូបលក្ខណៈវិទ្យាសាស្ត្រយ៉ាងពិសេសដោយប្រើប្រាស់សម្លៀកបំពាក់កែច្នៃពីផ្លាស្ទិកទាំងស្រុងចំពោះការថតរូបនេះគឺនៅក្នុងគោលបំណងបង្ហាញស្នាដៃប្រឌិតថ្មីប្លែកមួយក្នុងការថតរូបក៏ដូចជាបង្ហាញការច្នៃម៉ូដពីផ្លាស្ទិកដ៏គួរឲ្យចាប់អារម្មណ៍ផងដែរឈុតសម្លៀកបំពាក់ទាំងពីរដែលគ្រងដោយម៉ារីនេះគឺធ្លាប់បានបង្ហាញរួចមកហើយនៅក្នុងកម្មវិធីបង្ហាញម៉ូដដើម្បីបរិស្ថានភ្នំពេញស្អាតកាលពីចុងឆ្នាំមុនដែលមានការសហការគ្នារវាងអ្នកជំនាញថតរូបចានិងអប្រមទាំងអ្នកច្នៃម៉ូដផងដែរពួកគេក៏បានបង្កើតនូវទស្សនីយភាពដ៏ប្លែកមួយដោយការចូលរួមសម្ដែងដោយម៉ារីជាម៉ូដែលចាសអញ្ចឹងលោកអ្នកអាចតាមដានជាមួយនឹងរូបភាពចាស់ប៉ុន្មានសន្លឹកនេះបានចាស់របស់ម៉ារីដែលយើងមើលទៅគឺយើងអាចវិនិច្ឆ័យបានថាចាសការអាចច្នៃម៉ូដសម្លៀកបំពាក់ចាសក៏ដូចជាបច្ចេកទេសនៅក្នុងការថតចាសរបស់ក្រុមការងារមើលទៅគឺពិតជាទាក់ទាញតែម្ដងចាសចាសអញ្ចឹងនឹងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានសិល្បៈចំនួន2ទៅត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកមានពាក្យពេចន៍អ្វីចង់ខមមិនលោកអ្នកអាចខមមិននៅខាងក្រោមវីដេអូបានចាចាឲ្យសូមកុំភ្លេចចុច Subscribe និងរុកកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗពី Channel នឹងខ្ញុំជាបន្តទៀតនៅក្នុងពេលនេះរួមនឹងខ្ញុំក៏សូមអរគុណសូមជម្រាបលា